ៃលេខ3លទ្ធផលវៃលេខ3គឺជាខុសមកត្រង់អរលេខ2ហើយហើយចឹងវាចិនកូនកាត់ដូចនេះហើយវាបន្តមានកម្លាំងប្រមាណទេបាទកម្លាំងបានលំមលំមអាចពុះបានទៅទឹកក្នុងនេះខ្វៃដែរទេបាទហើយខ្លោយើងកាត់វាលនេះវាតែនេះគឺបាទ